អត់ទេមិនមែនជាការកេងប្រវ័ញ្ចកូនសិនទេចឹងការជាប់ធ្លាក់វាជារឿងមួយសម្រាប់វាស់ស្ទង់សមត្ថភាពរបស់កូនទេតែអ្វីដែលគ្រូចង់បានគឺបំណិនជីវិតរស់នៅប្រចាំថ្ងៃរបស់កូននេះកូនរៀនអង់គ្លេសកូនចេះអង់គ្លេសអត់កូនរៀនកុំព្យូទ័រកូនចេះកុំព្យូទ័រអត់ចំណាត់ថ្នាក់គ្រាន់តែជាតួលេខឬក៏ជាក្រដាសមួយបង្ហាញថាអ្នកឯងបានរៀនកម្រិតនេះកម្រិតនេះតែស្ថានភាពជាក់ស្ដែងគឺសមត្ថភាពនិងលទ្ធភាពដែលកូនបានពីគ្រូនឹងកូនបានស្អីខ្លះកុំព្យូទ័រកូនបានអត់អង់គ្លេសកូនខ្លាំងអត់ក្នុងការសរសេរក្នុងការនិយាយអញ្ចឹងប្រសិនបើយើងមានតែសញ្ញាបត្រឬក៏មានតែលិខិតសរសើរតែកូនអត់មានសមត្ថភាពកើតអត់អត់ទេហើយគ្រូដាក់ពិន្ទុអត់មានលំអៀងទៅលើកូនណាម្នាក់ទេកូនណាដែលច្បាប់ឈប់ច្រើនពិន្ទុគឺធ្លាក់តាមហ្នឹងអញ្ចឹងគឺយើងបានឲ្យពិន្ទុកូនទៅតវ៉ាឲ្យកូនមើលដែរអញ្ចឹងមិនមែនថាគ្រូដាក់ពិន្ទុឲ្យអត់ប្រហានកូនអត់ប្រាប់កូននឹងជាកំហុសរបស់គ្រូប៉ុន្តែគ្រូបានចែកក្រដាសឲ្យកូនទៅមើលកូនខុសអីកែកន្លែងនេះតើគ្នាព្រមតាមគ្រូឯងមែនទេហើយដូចចេស្តាគាត់ទទួលស្គាល់ថាគាត់ឈប់ប្រហែលថ្ងៃ3ថ្ងៃហើយគាត់រៀននេះគាត់ធ្វើបានប្រហែលគាត់ដល់ខ្លួនគាត់មែនទេគាត់អត់បានធ្វើទេជាគ្រូឲ្យគាត់គាត់ពេញមិនកើតបាទលោកការលំឆាយពីមុនគាត់គាត់លេខ1មែនប៉ុន្តែខែនេះគាត់ទៅសេអត់បានស្អាតគាត់ទៅសេខុសច្រើនគ្រូឲ្យគាត់លេខ1មិនកើតមែនទេប៉ុន្តែសមត្ថភាពកូនគឺដូចគ្នាអត់មានកូនណាមួយអត់កូនណានាំក៏គាត់សមត្ថភាពគាត់ល្អដែរប៉ុន្តែនាំត្រង់ថាគាត់និយាយគាត់ភ្លេចទំនុកជាប់ក្រោយទី1គឺការអរគុណគឺដាច់ក្នុងក្រោយគាត់អត់ជាគាត់កន្លែងបាត់តែទី1ក៏អត់ចេះស្វាគមន៍មួយកន្លែងហ្នឹងដែលគ្រូកាត់បន្ទុកបាទទេអញ្ចឹងគ្រូបានប្រាប់ចំណុចខ្សោយរបស់កូននីមួយៗហើយគ្រូក៏ថាលទ្ធផលបន្ទុកនីមួយៗកូនតវ៉ាដែរមុនគ្រូដាក់ចូលទៅក្នុងប្រព័ន្ធហើយយើងប្រើប្រព័ន្ធណាគឺយើង focus ទៅលើទី1គឺ writing, listening, speaking ណាវាមាន4មែនអត់ចឹងបន្ទុកនោះគឺយើងដាក់ទៅកូននិយាយគឺបានម្នាក់19 20អញ្ចឹងអត់មានអត់មានគ្នាថា19កន្លះអញ្ចឹងអ្នកដែលចាស់ចាញ់គាត់គាត់ឈប់ច្រើនហើយគាត់គាត់លេខខុសច្រើនអញ្ចឹងយើងមើលលំហាត់ដែលយើងខុសសុខភាពខុសដូចជា3មួយបាទគឺឆាតខុសដូចជា4 5ហើយ not ក៏មានការខុសចេស្តាក៏មានខុសណាអញ្ចឹងមិនមែនយើងអត់កំហុសជាងលទ្ធផលទីទៀតគ្រូនឹងផ្ញើចូលក្នុងក្រុមតោះអ្នកនរគ្នាទៅទាំងដៃអបអរសាទរទៅបេក្ខជនដែលជាប់ចំណាត់ថ្នាក់ផងបាទតែមិនមែនប្រកាសថាអ្នកដែលជាប់ចំណាត់ថ្នាក់នោះខ្លាំងជាងយើងទេណាជួនកាលដូចជាយើងទេប៉ុន្តែទី1គឺគាត់ធ្វើបានល្អក្នុងខែហ្នឹងហើយគាត់មករៀនទៀងទាត់អញ្ចឹងខែក្រោយអាចយើងទៅបានដែរអញ្ចឹងយើងមួយខែមុនយើងជាប់លេខ1លេខ2លេខ3ផ្សេងខែនេះជាប់លេខ1លេខ2លេខ3ផ្សេងអញ្ចឹងយើងជាប់ទាំងអស់គ្នាទៅដើម្បីឲ្យការរៀនរបស់យើងល្អទាំងអស់គ្នាអញ្ចឹងអត់មានណាខ្លាំងជាងណាទេសំខាន់កូនទាំងអស់គ្នាប្រឹងប្រែងតោះទេទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយកូនមានអីត្រូវសួរសំណួរគ្រូអត់អញ្ចឹងកូនមានអីត្រូវសួរគ្រូថ្មីរបស់យើងអត់គាត់នៅខាងក្រោយអាចសួរគាត់បានណាហើយយើងស្គាល់ពួកគាត់ឲ្យហើយទៅទីទៀតគាត់នឹងរៀនកូនទាំងអស់គ្នាគាត់នឹងចែករំលែកបទពិសោធន៍ទៅកូនកូនទាំងអស់គ្នាបន្តពីគ្រូហើយអញ្ចឹងកូនត្រូវតែត្រង់ត្រាំស្ដាប់ហើយនឹងស្ដាប់ទៅការការណែនាំរបស់គាត់អត់ទេកូនទាំងអស់គ្នាអញ្ចឹងគ្រូមានអីនឹងការជូនពរឲ្យកូនទាំងអស់គ្នាមានសុខភាពល្អថែទាំសុខភាពហើយខិតខំរៀនសូត្រអានសៀវភៅសរសេរជាពិសេសអឺនីតានំនិងចេស្តាកូនទាំងអស់គ្នាចេះហើយប៉ុន្តែកូននៅមានចំណុចខ្សោយទី1មានការភ័យខ្លាចទី2ភាពក្លាហាននៅមានកម្រិតជាងកូនប្រឹងប្រែងអាភាពភ័យខ្លាចនោះកាត់បន្ថយចូលមកវិញមកហើយត្រូវមានភាពក្លាហានក្នុងការនិយាយបង្ហាញជាមិត្តភក្តិរបស់យើងហើយយើងមានគំនិតថ្មីថ្មីចែករំលែកគ្នាទៅវិញទៅមកយើងក៏មានដែរថា style ដដែលដដែលណា21 century ហើយចឹងយើងគួរតែយកអ្វីថ្មីថ្មីទៅចែករំលែកគ្នាហើយកូនរបស់គ្នាយើងរៀនជាក្រុមចែករំលែកគ្នាទៅវិញទៅមកបើសិនជាសុខភាពចេះជាងឡងឡងបរៀនសុខភាពមកហើយបរៀនគ្នាទៅវិញទៅមកហើយយើងរៀនជាក្រុមយើងចែករំលែកចំណេះដឹងដល់គ្នាទៅវិញទៅមកហើយក្រុមរបស់យើងយើងនិយាយជាភាសាអង់គ្លេសតំណតំណងជាភាសាអង់គ្លេសមកយើងនឹងចេះឲ្យកូនរបស់គ្នាណាហើយយើងកុំប្រកាន់បក្សពួកនិយមកុំស្អប់មិត្តភក្តិគ្នាយើងជួយគ្នាហើយយើងកុំយករបស់របរគ្នាណាហើយយើងកុំលេងឲ្យប្រើលក្ខណៈហិង្សាប៉ះពាល់ពាក្យសម្ដីជេរបចោនេះក៏វាជារឿងអត់ល្អដែរតោះអ្នកនរថ្ងៃនេះគ្រូរៀននិយាយច្រើនតិចដើម្បីឲ្យកូនទាំងអស់គ្នាចូលទៅគិតពិចារណាហើយផ្លាស់ប្ដូរអេយ៉ាប័តដែលយើងមានណាណាកូនត្រូវមានភាពក្លាហានវិញកូនមិនចេះក៏ពិតដល់អង់គ្លេសខ្លាំងចេះស្ដាប់អង់គ្លេសខ្លាំងប៉ុន្តែខ្មែរខ្សោយអញ្ ចឹងកូនត្រូវប្រឹងប្រែងឡើងវិញហើយត្រូវមានភាពខ្លាំងណាស់ឡើងវិញណាជាស្ដាយហើយពេលដែលគ្រូបញ្យល់កូនគុំមិនសូវយកក្តារគ្មានមកឈ្នួតមកកត់ពេលអញ្ចឹងអត់ស្ដាប់បានទេគ្រូសួរឲ្យគ្រូនិយាយគេមិនភ្លេចបាត់តើតាចឹងម៉ោងទី2កូនរៀនអីគេ?